នីតិច្បាប់កងទ័ពវៀតណាមបានចូលឈ្លានពានកម្ពុជា ផ្ដួលរំលំរបបវាលពិឃាតប៉ុល ពត ដោយដណ្ដើមកាន់កាប់បានទីក្រុងភ្នំពេញនៅថ្ងៃទី7មករាឆ្នាំ1979 ហើយវាបណ្ដេញកងទ័ពខ្មែរក្រហមរហូតដល់ព្រំដែនខ្មែរថៃ។ បន្ទាប់មកនៅឆ្នាំ1984 ដើម្បីទប់ស្កាត់ការជ្រៀតជ្រែកនៃកងទ័ពខ្មែរក្រហម និងអ្នកតស៊ូនៃចលនាផ្សេងទៀតមកក្នុងទឹកដីខ្មែរ មេបញ្ជាការកងទ័ពវៀតណាមលោកលេឌឹកថ បានបង្កើតផែនការក5 ដោយកេណ្ឌនិងបង្ខំពលរដ្ឋខ្មែរឲ្យទៅកាប់ព្រៃសាងសង់ជញ្ជាំងក្រវ៉ាត់ការពារព្រំដែនកម្ពុជាថៃ។ ប្រជាជនខ្មែររាប់សិបនាក់បានស្លាប់ក្នុងយុទ្ធនាការផែនការក5នោះ។ ទោះជាយ៉ាងណា ស្ថិតិស្លាប់ពិតប្រាកដគ្មាននរណាដឹងច្បាស់ទេ ពីព្រោះរដ្ឋាភិបាលនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជា ក្រោមការដឹកនាំរបស់លោកហ៊ុនសែននាពេលនោះ មិនបានបញ្ចេញរបាយការណ៍ប្រកបដោយតម្លាភាពនោះឡើយ។ សូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍របស់លោកជីវិតាជាមួយលោកប្រេតអាដាម នៃអង្គការសិទ្ធិមនុស្ស Human Rights Watch ស្ដីពីបញ្ហាផែនការក5នេះ ដែលលោកបានបញ្ចូលនៅក្នុងរបាយការណ៍សិទ្ធិមនុស្សចុងក្រោយរបស់លោក ដែលមានសេចក្តីដូចតទៅ។ ហេតុអ្វីបានជាលោកចេញរបាយការណ៍មួយក្រោមចំណងជើងថា30ឆ្នាំក្រោមការគ្រប់គ្រងរបស់លោកហ៊ុនសែនយ៉ាងទូលំទូលាយមួយនាពេលថ្មីៗនេះ? បាទ It is very unusual for somebody to be in power for 30 years in the world. Hun Sen is now. បាទ ជារឿងមិនធម្មតាទេ ដែលនរណាម្នាក់នៅលើលោកនេះកាន់អំណាចបានយូររហូតដល់30ឆ្នាំនោះ។ លោកហ៊ុនសែនជាមេដឹកនាំនយោបាយម្នាក់ក្នុងចំណោម6នាក់ ដែលកាន់អំណាចយូរជាងគេនៅលើលោកនេះ។ នេះមិនរាប់បញ្ចូលមេដឹកនាំជាព្រះមហាក្សត្រទេ។ ដោយហេតុថាវាមិនធម្មតានោះហើយ ទើបគេឯងនាំគ្នាចាប់អារម្មណ៍ ដែលញ៉ាំងឲ្យមានសំណួរថា តើអ្នកនយោបាយម្នាក់ ទោះនៅប្រទេសណាក៏ដោយ កម្ពុជាក្តី ឬស៊ិមបាវេក្រោមការដឹកនាំរបស់លោក Robert Mugabe ក្តី ឬនៅប្រទេសយូហ្គាន់ដាក្រោមការដឹកនាំរបស់លោកម៉ូសេវេនីក្តី ធ្វើដូចម្តេចបានជាគេអាចកាន់អំណាចបានយូរម្ល៉េះ? ករណីមេដឹកនាំជាប់ឆ្នោតឡើងវិញតាមបែបប្រជាធិបតេយ្យកាន់អំណាចរហូតដល់30ឆ្នាំនោះ គឺគ្មានទេក្នុងលោក។ អ្នកណាដែលកាន់អំណាចបាន30ឆ្នាំ គឺមេដឹកនាំផ្ដាច់ការ។ គ្មាននរណាម្នាក់អាចឈ្នះការបោះឆ្នោតដែលមានលក្ខណៈដោយសេរី និងយុត្តិធម៌ជាប់គ្នារហូតដល់យូរយ៉ាងនេះបានទេ គ្មានទេ។ ស្ទើរគ្រប់ប្រទេសទាំងអស់ ប្រជាជនឆ្អែតឆ្អន់នឹងមេដឹកនាំមុខដដែលៗណាស់។ នៅក្នុងប្រទេសកម្ពុជា ប្រជាជនឆ្អែតឆ្អន់នៅពេលឮសំឡេងលោកហ៊ុនសែន ហើយពួកគេក៏ឆ្អែតឆ្អន់នៅពេលដែលឃើញមុខលោកហ៊ុនសែន។ រឿងបែបនេះក៏ពិតជាកើតមានដូចគ្នានៅក្នុងប្រទេសផ្សេងៗទៀត ដូចជាប្រទេសស៊ីមបាវេ គឺប្រជាជនឆ្អែតឆ្អន់រស់ក្រោមការដឹកនាំរបស់លោក Robert Mugabe។ ដូច្នេះហើយ ទើបយើងសម្រេចចិត្តថា យើងគួរពិនិត្យមើល និងចង់ដឹងថា តើគេកាន់អំណាចយូរយ៉ាងនេះបានដោយរបៀបណា? នៅកម្ពុជា លោកហ៊ុនសែនជាអ្នកនយោបាយម្នាក់ដែលមានឥទ្ធិពលខ្លាំងក្លា គ្របដណ្ដប់ពេញទីលើឆាកនយោបាយអស់រយៈពេលជិត30ឆ្នាំកន្លងមកនេះ។ លោកហ៊ុនសែនជាអ្នកសម្រេចចិត្តលើកិច្ចការសំខាន់ៗទាំងអស់។ មនុស្សជាច្រើនមើលឃើញយ៉ាងដូចនេះ។ លោកហ៊ុនសែនត្រួតត្រាគ្របសង្កត់លើគណៈបកប្រជាជនកម្ពុជា រហូតដល់ចំណុចមួយគ្មាននរណាម្នាក់ហ៊ានហើបមាត់ប្រកែកនៅអ្វីដែលគាត់និយាយចេញមកទេ។ គាត់ត្រួតត្រាលើតុលាការ លើយោធា លើប៉ូលីស។ គាត់ជាមនុស្សមានឥទ្ធិពល ប៉ះពាល់ដល់ជីវិតរបស់ពលរដ្ឋទាំងមូលក្នុងប្រទេស។ ដូច្នេះហើយ ពីជ្រុងទិដ្ឋភាពសិទ្ធិមនុស្ស យើងមើលឃើញថាវាសំខាន់ណាស់ដែលត្រូវកត់ត្រាទុកនៅប្រវត្តិរឿងរ៉ាវនិងអតីតកាលរបស់គាត់។ History and his past from a human rights ប៉ុន្តែលោកហ៊ុនសែនមានប្រសាសន៍ថា លោកមិនខ្វល់ថាយូរប៉ុណ្ណាទេ ដរាបណាប្រជាជនខ្មែរបោះឆ្នោតជូនលោក។ Well, as we know, people haven't always voted for him. ប៉ុន្តែយើងឃើញថាពលរដ្ឋខ្មែរមិនបានបោះឆ្នោតឲ្យគាត់ទេ។ ជួបពិនិត្យមើលប្រវត្តិសាស្ត្រ លោកហ៊ុនសែនចូលរួមបោះឆ្នោតសកលលើកទី1នៅឆ្នាំ1993 ក្រោមការរៀបចំរបស់អង្គការសហប្រជាជាតិ គាត់ចាញ់ឆ្នោត។ ប៉ុន្តែលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជារបស់គាត់យំឡាំប៉ាមិនទទួលស្គាល់លទ្ធផលបោះឆ្នោតទេ ហើយគំរាមបង្កសង្គ្រាម។ ពេលនោះលោកហ៊ុនសែនគំរាមបញ្ឆោតថានឹងរឹបអូសយកខេត្តចំនួន7 ដើម្បីពុះបំបែកទឹកដីកម្ពុជាជាពីរ។ ពេលនោះកងទ័ពរក្សាសន្តិភាពអង្គការសហប្រជាជាតិមិនចង់ប្រឈម ក៏អនុញ្ញាតឲ្យមានការសម្របសម្រួលនយោបាយ។ ពេលនោះហើយទើបមាននាយករដ្ឋមន្ត្រីនៃរដ្ឋាភិបាលអាណត្តិទី1ដល់ទៅ2ក្បាល។ នាពេលនោះ ការបោះឆ្នោតជាបន្តបន្ទាប់ទៀតត្រូវបានក្រុមអ្នកសង្កេតការឯករាជ្យវាតម្លៃថាមិនសេរី មិនយុត្តិធម៌។ បន្ទាប់មកក្នុងអំឡុងពេលរដ្ឋប្រហារឆ្នាំ1997 និងអំឡុងពេលតវ៉ាដ៏ទ្រង់ទ្រាយធំប្រឆាំងលទ្ធផលបោះឆ្នោតឆ្នាំ1998 កងកម្លាំងទាហាននិងប៉ូលីសរបស់លោកហ៊ុនសែនបានសម្លាប់មនុស្សជាច្រើន។ អ្នកដែលស្លាប់ទាំងនោះមានទាំងព្រះសង្ឃផង ដែលងើបប្រឆាំងនឹងលទ្ធផលបោះឆ្នោត ពេលនោះខ្ញុំធ្វើជាមន្ត្រីសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជា។ ពេលនោះយើងឃើញសាកសពព្រះសង្ឃទាំងនៅគ្របស្បង់ចីពរអណ្ដែតទឹកនៅក្នុងទន្លេបាសាក់។ និយាយជារួម យើងនៅរង់ចាំមើលថាតើលោកហ៊ុនសែននឹងឈ្នះការបោះឆ្នោតដែលមានលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌នៅពេលណា។ របាយការណ៍របស់លោកដែលមានចំណងជើងថា30ឆ្នាំក្រោមការគ្រប់គ្រងរបស់លោកហ៊ុនសែន រៀបរាប់ពីបញ្ហានិងព្រឹត្តិការណ៍សំខាន់ៗជាច្រើន ក្នុងនោះមានផែនការក5ផង ដែលកើតឡើងក្នុងទសវត្សរ៍ឆ្នាំ1980 ក្រោមការគ្រប់គ្រងនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជា។ បាទ ហើយនៅពេលនេះខ្ញុំចង់ច្បិចយកតែរឿងផែនការក5មកជជែកជាមួយលោក។ បាទ ផែនការក5គឺជាកម្មវិធីកែនប្រជាពលរដ្ឋជាច្រើនសែននាក់ក្នុងឆ្នាំ1984 បង្ខំឲ្យទៅកាប់ឆ្ការព្រៃ សាងសង់រនាំងឬរបងក្រវ៉ាត់ការពារព្រំដែនកម្ពុជាថៃ ដើម្បីទប់ស្កាត់មិនឲ្យខ្មែរអ្នកតស៊ូនៅក្នុងព្រៃតាមព្រំដែនថៃជ្រៀតចូលទឹកដីខ្មែរបាន។ លោកបានប្រៀបធៀបរនាំងក្រវ៉ាត់ការពារព្រំដែនកម្ពុជាថៃនាពេលនោះ ទៅនឹងជញ្ជាំងបែកឡាំងដែលខណ្ឌចែកប្រទេសអាល្លឺម៉ង់ជាពីរក្រោយសង្គ្រាមលោកលើកទី2។ ចំណែកអ្នកស្រាវជ្រាវខ្លះហៅរនាំងក្រវ៉ាត់ព្រំដែននៅពេលនោះថាជញ្ជាំងឫស្សី។ ចំពោះលោក តើផែនការក5នេះជាព្រឹត្តិការណ៍សំខាន់យ៉ាងម៉េចដែរ ទើបបានជាលោកកត់ត្រាទុកក្នុងប្រវត្តិសាស្ត្រនេះ? បាទ K5 was plan actually of Vietnam, which was occupying Cambodia. បាទ កម្មវិធីក5ជាផែនការរបស់កងទ័ពវៀតណាមដែលគ្រប់គ្រងកម្ពុជានាពេលនោះ។ និយាយរួម គឺវៀតណាមចង់សាងសង់ជញ្ជាំងតាមបណ្ដោយព្រំដែនកម្ពុជាថៃ ដើម្បីមិនឲ្យខ្មែរក្រហមនិងកងទ័ពអ្នកតស៊ូក្នុងព្រៃដទៃទៀតចូលមកទឹកដីកម្ពុជាបាន។ អាជ្ញាធរដែលស្ថិតក្រោមការបង្គាប់របស់លោកហ៊ុនសែន បានចាប់បង្ខំនិងចល័តប្រជាពលរដ្ឋខ្មែររាប់សែននាក់ឲ្យក្លាយជាកម្លាំងពលករដោយបង្ខំ បណ្ដាលឲ្យពួកគេស្លាប់ច្រើនណាស់ គឺស្លាប់ដោយសារជំងឺនិងជាន់មីន។ ពលកររងការចាប់បង្ខំទាំងនោះមិនទទួលបានការត្រៀមហ្វឹកហ្វឺនមុននឹងបញ្ជូនទៅ មិនទទួលបានសម្ភារៈឧបករណ៍ថ្នាំសង្កូវនិងស្បៀងអាហារសមរម្យមុននឹងបញ្ជូនទៅព្រំដែននោះឡើយ។ សូម្បីតែមុងក៏មិនមានមុងគ្រប់គ្រាន់ដែរ ពេលមានជំងឺគ្រុនចាញ់ក៏មិនមានថ្នាំព្យាបាល។ ខ្ញុំបានសម្ភាសមន្ត្រីគណបក្សប្រជាជនកម្ពុជាជាច្រើនអ្នក ពួកគេបានប្រាប់ខ្ញុំថា កម្មវិធីក5នោះហើយដែលធ្វើឲ្យប្រជាជនស្អប់គណបក្សប្រជាជនបដិវត្តកម្ពុជា ដែលក្រោយមកបានដូរឈ្មោះមកគណបក្សប្រជាជនកម្ពុជានេះខ្លាំងណាស់។ មនុស្សជាច្រើនត្រូវបានបង្ខំឲ្យធ្វើការកាប់ឆ្ការព្រៃជាប់ព្រំដែនកម្ពុជាថៃ។ អ្នកដែលមានកូននិយាយថា បើកូនរបស់ខ្លួនត្រូវបានបញ្ជូនទៅ គឺស្មើគ្នានឹងទទួលទោសប្រហារជីវិត។ សមាជិកថ្នាក់ដឹកនាំគណបក្សម្នាក់គឺលោកស៊ិនសេន ដែលពេលនោះជាអនុរដ្ឋមន្ត្រីក្រសួងសន្តិសុខ និយាយថា 90%នៃស្បៀងដែលបញ្ជូនទៅឲ្យពលករត្រូវបានបាត់បង់ក្នុងអំពើពុករលួយ ដូច្នេះស្បៀងដែលបញ្ជូនទៅមិនបានដល់ដៃពលករទេ។ ពួកគេខឹងសម្បាយ៉ាងខ្លាំង។ នៅពេលដែលខ្ញុំមកធ្វើការនៅកម្ពុជានៅឆ្នាំ1993 ខ្ញុំនៅតែឮប្រជាជនខ្មែរជាច្រើននិយាយអំពីផែនការក5នោះ។ ពួកគេនៅតែមានអារម្មណ៍តក់ស្លុតពីសោកនាដកម្មនោះ។ ពួកគេខឹងនៅពេលនិយាយឈ្មោះហ៊ុនសែននិងឈ្មោះញឹមវណ្ដា។ លោកញឹមវណ្ដានៅពេលនោះត្រូវបានលោកហ៊ុនសែនតែងតាំងឲ្យទទួលខុសត្រូវកិច្ចការសំខាន់មួយផ្នែកនៃផែនការក5នោះ ហើយមនុស្សវ័យចំណាស់នៅកម្ពុជានៅតែនិយាយអំពីរឿងក5 People still talk about K5 as one of the worst things under the Vietnam. លោកនិយាយថា លោកស៊ិនសែនបានប្រាប់លោកថា លោកហ៊ុនសែនជាអ្នកដឹកនាំផែនការក5។ តើតួនាទីរបស់គាត់ក្នុងផែនការក5នោះជាអ្វីឲ្យជាក់លាក់ទៅនៅពេលនោះ? បាទ Hun Sen's position was prime minister. លោកហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីនៅដើមឆ្នាំ1985 ប៉ុន្តែគាត់ធ្វើជានាយករដ្ឋមន្ត្រីស្ដីទីតាំងពីឆ្នាំ1984មកម្លេះ នៅពេលដែលគាត់ធ្វើជារដ្ឋមន្ត្រីក្រសួងការបរទេស។ ចំណែកលោកស៊ិនសេនជាអនុរដ្ឋមន្ត្រីក្រសួងសន្តិសុខនាពេលនោះ។ មិនមែនតែលោកស៊ិនសេនទេ លោកគង់គំជារដ្ឋមន្ត្រីក្រសួងការបរទេសនាពេលនោះក៏ប្រាប់ខ្ញុំដែរ លោកហ៊ុនសែនមិនអាចប្រកែកបានទេអំពីអក្រិតកម្មនៃផែនការក5 ពីព្រោះលោកជាមន្ត្រីថ្នាក់កំពូលម្នាក់នាពេលនោះ។ លោកហ៊ុនសែនអាចប្រកែកថាគាត់ត្រូវបានវៀតណាមបង្ខំនៅពេលនោះ ពីព្រោះវៀតណាមគ្រប់គ្រងកម្ពុជា ហើយមនុស្សជាច្រើនមើលឃើញថាវៀតណាមមានឥទ្ធិពលខ្លាំងក្លាណាស់ និងជាអ្នកសម្រេចស្ទើររាល់កិច្ចការប្រទេសជាតិទាំងអស់។ ដូច្នេះគាត់អាចនិយាយថាគាត់ជាអ្នកចូលរួមចំណែកបង្កើតនិងអនុវត្តដឹកនាំផែនការក5ពិតមែន ប៉ុន្តែមិនមែនជាកំហុសគាត់ទេ ពីព្រោះគាត់ត្រូវបានវៀតណាមបង្ខិតបង្ខំ។ ទោះយ៉ាងណា សម្រាប់ច្បាប់អន្តរជាតិ លេសដោះសារថាត្រូវបានបង្ខិតបង្ខំនេះ វាមិនគ្រប់គ្រាន់សម្រាប់ធ្វើជាមូលដ្ឋានការពារខ្លួនទេ។ មន្ត្រីគណបក្សប្រជាជនកម្ពុជាមួយចំនួនប្រាប់ខ្ញុំថា បើទោះជាពេលនោះគ្មាននរណាពេញចិត្តផែនការក5ហើយចង់បញ្ឈប់ក៏ដោយក៏គ្មានមន្ត្រីណាម្នាក់ហ៊ានហើបមាត់និយាយជាមួយលោកហ៊ុនសែនឬវៀតណាមឡើយ Everyone was afraid to argue against it with Hun Sen or with the Vietnamese. នៅក្នុងទសវត្សរ៍ឆ្នាំ1980នោះកម្ពុជាស្ថិតក្នុងសភាពក្រីក្រខ្លាំងនៅឯកោពីសហគមន៍អន្តរជាតិដោយសារតែវៀតណាមឈ្លានពាននិងគ្រប់គ្រងហើយកងទ័ពព្រៃខ្មែរក្រហមក៏នៅមានកម្លាំងខ្លាំងក្លាដូច្នេះតើលោកមិនគិតថាផែនការក5នោះជាយុទ្ធសាស្ត្រយោធាចាំបាច់ដើម្បីការពារមិនឲ្យខ្មែរក្រហមវិលត្រឡប់មកកាន់អំណាចវិញទេបាទ Oh, we're not arguing about the military strategy. អូគ្មាននរណាប្រកែករឿងយុទ្ធសាស្ត្រយោធាការពារជាតិនោះទេខ្លួនខ្ញុំផ្ទាល់មិនពេញចិត្តទាល់តែសោះដែលចិនសហរដ្ឋអាមេរិកនិងថៃផ្ដល់ជំនួយឲ្យកងទ័ពខ្មែរក្រហមនៅពេលនោះយ៉ាងណាក៏ដោយចុះកម្ពុជាមានសិទ្ធិពេញទីក្នុងការប្រើប្រាស់យុទ្ធវិធីយោធាការពារប្រទេសរបស់ខ្លួនប៉ុន្តែកម្ពុជាមិនអាចចាប់មនុស្សរាប់សែននាក់បង្ខំឲ្យចូលរួមធ្វើសង្គ្រាមដូចនេះបានទេចុះក្រឡេកមើលមីយ៉ាន់ម៉ាឬភូមាសហគមន៍អន្តរជាតិបានថ្កោលទោសនិងដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើប្រទេសមីយ៉ាន់ម៉ាដោយសារតែប្រទេសនេះបានប្រើប្រាស់កម្លាំងពលករដោយបង្ខំពេលធ្វើសង្គ្រាមវាជាការរំលោភច្បាប់អន្តរជាតិ Against international law. ពលរដ្ឋខ្មែរជាច្រើនពាន់នាក់បានស្លាប់ក្នុងពលកម្មបង្ខំនៃផែនការក5នោះដោយសារជាន់មីនគ្រុនចាញ់និងខ្វះស្បៀងពលរដ្ឋខ្មែរខ្លះបានហៅផែនការក5នោះថាជាផែនការប្រល័យពូជសាសន៍ខ្មែររបស់រដ្ឋាភិបាលវៀតណាមក្នុងរបាយការណ៍របស់លោកក៏បញ្ជាក់ដែរថាអ្នកដែលផ្ដួចផ្ដើមបង្កើតផែនការក5គឺជាមន្ត្រីយោធាជាន់ខ្ពស់វៀតណាមឈ្មោះលេដឹកថដែលជាអ្នកទទួលខុសត្រូវគ្រប់គ្រងកម្ពុជានាពេលនោះតើលោកយល់យ៉ាងណាដែរចំពោះការលើកឡើងនេះបាទ No, I don't think it was genocide. ទេខ្ញុំមិនគិតថាជាអំពើប្រល័យពូជសាសន៍ទេប៉ុន្តែជាឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិនិងជាឧក្រិដ្ឋកម្មសង្គ្រាមមិនចាំបាច់ទៅដល់ប្រល័យពូជសាសន៍ដែលស្ដាប់ទៅអាក្រក់ខ្លាំងណាស់នោះទេ War crimes, those are bad enough. អញ្ចឹងនៅថ្ងៃណាមួយអង្គការសហប្រជាជាតិអាចនឹងលើកសំណុំរឿងកប់ចោលនេះឡើងដើម្បីស្វែងរកយុត្តិធម៌ជូនដល់ជនរងគ្រោះដែរទេបាទ Well, they can. There's no statute of limitations. អាចទៅរួចពីព្រោះបទល្មើសច្បាប់អន្តរជាតិទាំងអស់នេះមិនមានអាជ្ញាយុកាលទេប៉ុន្តែខ្ញុំគិតថាវាមិនកើតឡើងទេយើងមិនមែនចេញរបាយការណ៍នេះដើម្បីសង្ឃឹមថាអ្នកណាម្នាក់ឬអង្គការសហប្រជាជាតិប្តឹងកាត់ទោសលោកហ៊ុនសែនឬមន្ត្រីរបស់លោកអំពីរឿងផែនការក5ទេវានឹងមិនកើតឡើងឡើយ Or other Cambodian officials for K5 ហេតុអ្វីទៅបាទ because we know that's just not practically not going to happen. ពីព្រោះបច្ចុប្បន្នគ្មាននរណាម្នាក់ចាប់អារម្មណ៍រឿងក5នេះទេជាការពិតណាស់អ្នកដែលប្រព្រឹត្តបទឧក្រិដ្ឋធ្ងន់ធ្ងរបែបនេះគួរតែត្រូវផ្ដន្ទាទោសប៉ុន្តែយោងតាមបរិបទជាក់ស្ដែងនាពេលនេះគ្មានរដ្ឋាភិបាលណាមួយឬស្ថាប័នអន្តរជាតិណាមួយចាប់អារម្មណ៍ពិនិត្យមើលរឿងនេះទេតែទោះយ៉ាងណាក៏ដោយចុះយើងបានកត់ត្រាទុកនៅបទឧក្រិដ្ឋជាច្រើនរបស់លោកហ៊ុនសែននិងបក្សពួករបស់គាត់ឧក្រិដ្ឋកម្មដែលមិនទាន់ផ្ដន្ទាទោសទាំងនោះរួមមានហេតុការណ៍គប់គ្រាប់បែកឆ្នាំ1997ប៉ុនប៉ងផ្ដាច់ជីវិតមេដឹកនាំបក្សប្រឆាំងលោកសម រង្ស៊ីការសម្លាប់ក្រៅច្បាប់ក្នុងព្រឹត្តិការណ៍រដ្ឋប្រហារឆ្នាំ1997ដដែលឃាតកម្មលើមេដឹកនាំសហជីពអ្នកសារព័ត៌មាននិងសកម្មជនផ្សេងៗក្នុងរយៈពេលកន្លងមកនេះ Labor union leaders and journalists and other activists in recent years. ចំពោះចំនួនអ្នកស្លាប់ក្នុងផែនការក5ពីឆ្នាំ1984ដល់ឆ្នាំ1988នោះចំនួនខុសៗគ្នានៅក្នុងរបាយការណ៍របស់អ្នកស្រាវជ្រាវផ្សេងៗគ្នាចំពោះលោកវិញតើមានមនុស្សប៉ុន្មានអ្នកដែលស្លាប់ដោយសារផែនការក5នោះបាទ We can't say an exact number. យើងមិនអាចដឹងចំនួនអ្នកស្លាប់ច្បាស់បានទេប៉ុន្តែយើងអាចប៉ាន់ស្មានថាស្លាប់រាប់សិបពាន់នាក់ Tens of thousands died. លោកនាងទើបបានស្ដាប់បទសម្ភាសន៍របស់លោកជីវិតាជាមួយលោក Brad Adam នៃអង្គការសិទ្ធិមនុស្ស Human Rights Watch ស្ដីពីផែនការក5។